បកណានີ້វត្តមានខ្ញុំបាទសិលធិរមរួមជាមួយនឹងក្រមការងារផ្សាយផ្ទាល់ទាំងអស់ក៏សូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនានៅព័ត៌មានជាតិសំខាន់សំខាន់ជាឆរានទៀតក្នុងមកផ្សាយ BTV Top Story បស់ព័ត៌មាន BTV នៅពេលរស្សេះនេះ។ព្រមិមទូរទស្សនីយ៍សិលកជនជាទីមេត្រីជម្រាបជូនទៅនឹងខ្លឹមសារព័ត៌មានសំខាន់ដំបូង ដែលមុនមួយថ្ងៃបាននៃការប្រព្ភទិវាមីតិញខួប71ឆ្នាំបាននៃការបង្កើតកណបកប្រជាជនកម្ពុជា28ខែមីនាឆ្នាំ1251 28មីនាឆ្នាំ2022នេះដែលនឹងប្រព្ភពិធីចិផ្លឹកកានៅវិលីព្រឹកថ្ងៃទី28ខែមីនាឆ្នាំ2022ស្អែកនេះ ដែលនៅចំថ្ងៃវេលាព្រឹកថ្ងៃទី27ខែមិថុនានេះតតតែម្ដងអេដមវៀនហ្វូជុងអគ្គលេខាធិការមកឈំបកកុំនីសវៀតណាមក៏បានទ្រុស័ព្ទដោយផ្ដាល់មកកានសម្ដេចឯកជោនាយរដ្ឋមន្ត្រីហ៊ុនសែននឹងជាប្រធានគណៈបកប្រជាជនកម្ពុជាដើម្បីជូនពដោយផ្ដាល់ជូនចំពោះសម្ដេចឯកជោនាយរដ្ឋមន្ត្រីនឹងជាប្រធានគណៈបកប្រជាជនកម្ពុជា នៅការអបអរសាត៍ខូប71ឆ្នាំនៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាឈ្មោះគ្រានោះដែរអៃដាមវៀនហ្វូជុងបានចម្ងាយនៅអំណរសាត៍ជូនចំពោះគណៈបកប្រជាជនកម្ពុជាដែលតតួបានជោគជ័យលើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់នាយកជារួមនិងនាយកដាល័យសូមចម្ងាយនៅការអបអរសាត៍ជូនចំពោះគណៈបកប្រជាជនកម្ពុជាដែលតតួបានជាជំនះដល់លើកលុបពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់ ការពីថ្ងៃទី5ខែមីនាឆ្នាំ2022កន្លងទៅនេះក្នុងកិច្ចសន្ធិញ្ញាគ្នានោះដែរអៃដាំវៀនហ្វូជុងក៏បានអបអោសាតូយ៉ាងជ្រៀចជ្រែកបំផុតជូនចំពោះសំដេចឯកជោដែលបានប្ររពឹបខួប45ឆ្នាំទីវេរនៃការចងចាំដំណាក់ឈ្មោះទៅការផ្តួលរំលំរបបបល្ល័ង្កពូសាសប៉ុលពត20មីនា1977 20មីនា2022នៅតំបន់ប្រវត្តិសាស្ត្រយុធឯកជោកោះថ្ម X16 ស្ថិតនៅក្នុងឃុំទន្លងស្រុកមេមត់ខេត្តត្បូងឃ្មុំហើយនឹងបានសម្ដែងនឹងការអបអរសាទរជូនចំពោះសម្ដេចឯកឧត្តមរដ្ឋមន្ត្រីដែលបានដឹកនាំបញ្ជាគ្រប់គ្រងការរីករាលដាលនៃជំងឺ Covid-19 ដំណើរការនៃការបើកប្រទេសឡើងវិញការស្ដារសេដ្ឋកិច្ចសង្គមមានភាពល្អប្រសើរជាការឆ្លើយតបវិញសម្ដេចឯកឧត្តមនាយកនាយករដ្ឋមន្ត្រីនៃប្រជានិគមកម្ពុជាសម្ដេចក៏បានមានប្រសាសន៍ថ្លែងនាំនាំគុណជូនចំពោះឯកឧត្តមវិនហ្វូចុងដែល ព្រឹទ្ធសភាធិណេយ្យដំណងបានផ្ដល់មកកាន់រូបសម្ដេចពិសេសការចូលរួមអបអរសាទរខូប72 76ឆ្នាំនៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជានិងអបអរសាទរចំពោះលទ្ធផលជីវវិជំនានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់ផងដែរសម្ដេចជោមបានមានប្រសាសន៍ថ្លែងអំណរគុណជូនចំពោះអីដាមវិនភូជុងនរដ្ឋប្រិបាលវៀតណាមដែលបានសហការជួយរៀបចំការវិទិកូប45ឆ្នាំទិវានៃការចងចាំដំណើចំពោះទៅការបដួលរំលំរបបបល្ល័ង្កពុយសាពលពត តាមរយៈកិច្ចសន្តិនិកគ្នានេះដែរសម្ដេចឯកឧត្តមបានសម្ដែងនឹងការអបអរសាទរជួនចំពោះរដ្ឋាភិបាលវៀតណាមដែលបានចាត់វិធានការទប់ស្កាត់ការរីរដាលនៃជំងឺ Covid-19 បានយ៉ាងជោគជ័យដែលធ្វើឲ្យប្រទេសវៀតណាមវិលមកប្រកបរាជភាពឡើងវិញនិងទទួលបានជោគជ័យលើវិស័យសេដ្ឋកិច្ចសង្គមការបើកសេដ្ឋកិច្ចឡើងវិញនិងរក្សាបាននៅកំណាមសេដ្ឋកិច្ចគូឲ្យកាត់សម្គាល់នៅក្នុងកិច្ចសន្តិនិកគ្នាដែលបានចំណាយពេលពេលប្រហែលជាជាង30នាទី សម្ដេចឯកឧត្តមនឹងឯកឧត្តមវៀនភូជុងបានឯកភាពគ្នាបន្តជំរុញកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យសម្រាប់ប្រទេសទាំងពីរកម្ពុជា-វៀតណាមឲ្យកាន់តែរឹងមាំនិងរីកចម្រើនទៅលើថែមទៀត